រឿងពាក្យសុភាសិតតម្លៃ30ដំឡឹងនាវេលារាត្រីដ៏ស្ងប់ស្ងាត់ពន្លឺចង្គៀងប្រេងកាតចាំងជះស្រមោលប្តីប្រពន្ធ2នាក់នៅក្នុងខ្ទមជ្រាសេចក្តីប្រាថ្នាចង់ចេះដឹងនៅរបៀនស័ក្តិសិទ្ធិបានជំរុញចិត្តឲ្យបរោះជាប្តីសម្រេចចិត្តចាក់ចេញពីផ្ទះដើម្បីស្វែងរកគ្រូពូកែស្រីអូនបងរៀបចំប្រាក់30ដំឡឹងនេះដាក់ក្នុងថង់រួចរាល់ហើយបងត្រូវតែចាក់ចេញពីផ្ទះទៅរករៀនសូត្ររបៀនពូកែនៅពេលយប់នេះហើយណាអូនបងសំឡាញ់អើយហេតុអ្វីក៏បងរឹងរូសចង់តែទៅយ៉ាងនេះផ្លូវដើរលំបាកឆ្លងកាត់ព្រៃភ្នំក្រំថ្មណាស់បងបើបងយកប្រាក់30ដំឡឹងទៅអស់តែឲ្យអូនរស់នៅទីនេះយ៉ាងម៉េចទៅកុំបារម្ភអីស្រីអូនបងវិលមកវិញបងនឹងនាំមកនៅចំណេះដឹងដ៏ពិសេសមកការពារគ្រួសារយើងមិនខានឡើយបងលាអូនសិនហើយណាបើបងសម្រេចចិត្តបែបនេះហើយអូនក៏មិនដឹងជានិយាយអ្វីទៀតដែរសូមបងធ្វើដំណើរដោយសុវត្ថិភាពចុះណាបងសំឡាញ់ដែលឆ្លងកាត់ពីស្រុកមួយទៅស្រុកមួយពីខេត្តមួយទៅខេត្តមួយហត់នឿយខ្លាំងណាស់តែហេតុអ្វីបានជាជួបគ្រូអាគមណាក៏សូត្រផ្លុំមើលទៅមិនគួរឲ្យទុកចិត្តសោះអញ្ចឹងណែចៅប្រុសកុំដើរទៅមុខទៀតអីគ្រូនេះហើយជាអ្នកចេះរបៀនអាគមលេខ1ក្នុងលោកយកប្រាក់30ដំឡឹងនោះមកឲ្យគ្រូមកគ្រូនឹងប្រគល់យន្តការពារខ្លួនដល់ពូកែស័ក្តិសិទ្ធិឲ្យចៅឯងភ្លាមអូលោកគ្រូអើយគ្រាន់តែกระดาษយន្តសោះហេតុអ្វីក៏យកតម្លៃដល់ទៅ30ដំឡឹងទៅវិញខ្ញុំមើលទៅហាក់ដូចជាគ្មានជំនឿសោះឡើយខ្ញុំសុំលាទៅមុខទៀតហើយអូមើលចុះនៅខាងមុខក្រោមដើមឈើធំនោះមានលោកតាចាស់ជ្រាម្នាក់សក់សស្គរកំពុងអង្គុយធ្មេចភ្នែកយ៉ាងស្ងប់ស្ងាត់លោកតាអង្គនេះមើលទៅមិនដូចមនុស្សធម្មតាឡើយអញគួរតែចូលទៅសួរនាំគាត់ក្រែងលោកគាត់ជាអ្នកចេះដឹងពិតប្រាកដណែចៅប្រុសអើយដើរស្ពីថងប្រាក់ធ្ងន់ម្នាក់ឯងស្វែងរកគ្រូរៀនរបៀនទាំងទឹកមុខក្រៀមក្រំបែបនេះតើចៅចង់បានអ្វីទៅអូលោកតាខ្ញុំចង់រៀនរបៀនអាគមគាថាដែលពូកែពិតប្រាកដតែដើររកយូរណាស់ហើយជួបតែគ្រូសូត្រផ្លុំមិនពេញចិត្តសោះបើលោកតាចេះដឹងសូមមេត្តាបដៅណែនាំចៅផងចុះហាសាអាគមគាថាទាំងពួងមិនអាចជួយជីវិតចៅបានរហូតឡើយតាមានរបៀនដ៏វិសេសចំនួន3បទតម្លៃ30ដំឡឹងបើចៅអាចកាន់ខ្ជាប់ចៅនឹងរួចផុតពីគ្រោះថ្នាក់អស់មួយជីវិតមិនខានឡើយពិតមែនឬលោកតារបៀន3បទតម្លៃ30ដំឡឹងលោកតាអាចសូត្រឲ្យចៅស្ដាប់បន្តិចបានទេប្រសិនបើចៅពេញចិត្តចៅនឹងប្រគល់ប្រាក់30ដំឡឹងនេះជូនលោកតាភ្លាមចូលស្ដាប់ឲ្យជាក់ច្បាស់បទទី1គឺរកពឹសដៃផ្ទៃឆ្អែតបទទី2គឺដេកជប់កុំនិយាយនឹងស្រីនិងបទទី3គឺឃ្លានកុំអាលស៊ីនេះហើយជារបៀនរបស់តាអូលោកតារបៀនទាំង3បទនេះមើលទៅហាក់ដូចជាសាមញ្ញតែអត្ថន័យជ្រាលជ្រៅខ្លាំងណាស់ចៅពេញចិត្តណាស់លោកតានេះជាប្រាក់30ដំឡឹងសូមលោកតាទទួលយកចុះហាល្អណាស់ចៅប្រុសបើចៅឯងចេះទន្ទិញចាំស្ទាត់រត់មាត់ហើយយល់ពីតម្លៃរបស់វាតាប្រគល់ប្រាក់30ដំឡឹងនេះទៅចៅវិញចុះតាឲ្យរបៀននេះទៅចៅទៅទេមិនយកកម្រៃឡើយចូលយកទៅចុះអូលោកតាមានគុណធម៌ណាស់ចៅសូមក្រាបថ្វាយបង្គំលាលោកតាត្រឡប់ទៅស្រុកវិញហើយរត់ពឹសដៃផ្ទៃឆ្អែតដេកយប់កុំនិយាយនឹងស្រីឃ្លៀងកុំអាលស៊ីអញត្រូវតែទន្ទិញឲ្យចាំស្ទាត់កុំឲ្យភ្លេចអូនោះសំពៅឈ្មោះដ៏ធំមួយកំពុងតែចតនៅកំពង់ផែតាអញគួរតែចូលទៅសុំគេដោយសារទៅស្រុកវិញជំរាបសួរលោកដង្ខៅសំពៅខ្ញុំចង់សុំដោយសារសំពៅរបស់លោកដើម្បីវិលត្រឡប់ទៅស្រុកវិញតើលោកដង្ខៅមេត្តាអនុញ្ញាតបានដែរឬទេអូបានតើចៅប្រុសឡើងមកចុះសំពៅយើងកំពុងត្រូវការពលកម្មបន្ថែមល្មមមកចុះលោកប្រធានហេតុអ្វីក៏ព្រមឲ្យអាជនមិនស្គាល់មុខនេះឡើងសំពៅជាមួយយើងងាយម្លេះក្រែងវាជាចោលប្លន់សំពៅទៅកុំមានចិត្តចង្អៀតចង្អល់ពេកចិត្តឯងមើលទៅកៅភ្នែកគេចុះសុភាពរៀបសារនិងស្មោះត្រង់ណាស់
ចូលទៅរៀបចំការងាររបស់ឯងទៅចិត្តអើយឯងមើលចៅសុកចុះគេឧស្សាហ៍ព្យាយាមធ្វើការងារលាងសម្អាតនិងថែទាំសំពៅជានិច្ចដូចជាសំពៅជារបស់ខ្លួនចឹងពេលទៅដល់ស្រុកវិញអញនឹងចែកទ្រព្យសម្បត្តិឲ្យគេខ្លះដើម្បីបង្កើតមុខរបរ លោកប្រធានខ្ញុំក៏សង្កេតឃើញថាគេជាមនុស្សល្អដែរតែមាត់គេចេះតែរអ៊ូរទាំអីងើពេញមួយថ្ងៃដូចជាមនុស្សសូត្រមន្តអាគមអញ្ចឹងហត់នឿយបន្តិចមែនតែត្រូវតែខំប្រឹងជួយការងារគេរពឹសដៃផ្ទៃឆ្អែតអញត្រូវតែខំប្រឹងថែមទៀតលោកប្រធានមើលចុះយើងមកដល់កណ្ដាលស្រុកមួយហើយមានវិហារធំមួយនៅខាងមុខ អូហូមានទាំងម្ហូបអាហារបាយទឹកស្រាសំណែនពីពេញវិហារទៀតផងគ្មានមនុស្សនៅចាំយាមសោះ ឃ្លានណាស់ពួកយើងកុំបង្អង់យូរអីនាំគ្នាផឹកស៊ីឲ្យសប្បាយម្ដងទៅឈប់សិនអ្នករាល់គ្នាលោកដង្ខៅឃ្លានកុំអាលស៊ីម្ហូបអាហារច្រើនលើសលប់នៅទីស្ងាត់បែបនេះពិតជាមានអាចកំបាំងឬគ្រោះថ្នាក់ធំមិនខានឡើយសូមកុំប៉ះពាល់វាអីហាហាឯងខ្លាចអីចៅសុករបស់ឆ្ងាញ់នៅចំពោះមុខទៅហើយបែរជាមិនឲ្យស៊ីទៅវិញពួកយើងផឹកស៊ីឲ្យសប្បាយម្ដង ស្រានេះឆ្ងាញ់ណាស់ងងុយដេកណាស់ ពួកគាត់ដេកលក់អស់ហើយមិនស្រួលទេអញត្រូវតែលបឡើងទៅពួននៅលើធ្នឹមវិហារនេះជាបន្ទាន់ដើម្បីចាំមើលហេតុការណ៍ ពួកអាមនុស្សចង្រៃណាហ៊ានចូលមកស៊ីចំណីសំណែនរបស់អញពួកឯងត្រូវតែស្លាប់ទាំងអស់គ្នាក្រោមដៃដំបងមុនរបស់អញចូលទៅវាយកំទេចពួកវាទៅដំបងមុនអញ អោព្រះអើយយ៉ាក់មែនតែនតាពួកគាត់ស្លាប់អស់ហើយបើអញនៅស្ងៀមវានឹងស៊ីអញដែរជាមិនខានអញត្រូវតែប្រថុយស្រែកបំភ័យវាហាអាយ៉ាក់ចង្រៃចូលឯងស្លាប់ទៅអូយរត់ចោលដំបងមន់បាត់ទៅហើយនេះជាដំបងវាឯងស័ក្តិសិទ្ធតាខ្ញុំសុំទោសលោកដង្ខៅនិងគ្នាយើងទាំងអស់គ្នាផងដែលខ្ញុំមិនអាចជួយសង្គ្រោះបានខ្ញុំត្រូវតែត្រឡប់ទៅផ្ទះវិញចុះទីបំផុតអញដើរមកដល់ផ្ទះទាំងយប់ហើយរបស់ស័ក្តិសិទ្ធដូចជាដំបងវាឯងនេះមិនត្រូវយកទៅលើផ្ទះភ្លាមទេអញត្រូវតែលាក់ទុកក្រោមចណ្ដាលនេះសិនហើយយកថ្មធំនេះសង្កត់គ្របពីលើអាចិតរួចរាល់ហើយឡើងទៅលើផ្ទះជួបប្រពន្ធវិញ ស្រីអូនប្តីស្រីអូនដើររករៀនបាត់រាប់ខែហើយយប់នេះអញសុំដេកនៅទីនេះហើយណា កុំអីបងសាហាយខ្ញុំបារម្ភក្រែងលោកប្តីខ្ញុំវិលមកវិញតន់ហន់ សេរីអូនអើយបើកទ្វារឲ្យបងផងបងវិលមកវិញហើយ ងាប់ហើយប្តីខ្ញុំមកមែនតាបងប្រញាប់ចុះទៅពួនក្រោមផ្ទះរហ័សឡើង អញទៅពួនក្រោមផ្ទះរបស់ស្ដាប់សិន អូបងសម្លាញ់វិលមកវិញហើយឬយកជ្រៅណាស់ទៅហើយតើបងធ្វើដំណើរមកដល់តាំងពីពេលណាដែរហើយបងបានរបស់អ្វីខ្លះមកជាមួយដែរ បងទើបតែមកដល់ទេអូនយប់នេះបងហត់នឿយខ្លាំងណាស់ចាំព្រឹកឡើងសឹមពួកយើងនិយាយគ្នាប្រាប់រឿងរ៉ាវទាំងឡាយចុះណា អូបងសម្លាញ់ប្រាប់អូនបន្តិចមកណាបើបងមិនប្រាប់អូនទេអូនគេងមិនលក់ឡើយប្រាប់អូនមកបងគ្មានអ្នកណាលឺក្រៅពីយើងទាំងពីរនាក់ទេ គ្រូផ្ដាំថាដេកយប់កុំនិយាយនឹងស្រីតែបងទ្រាំនឹងការលួងលោមរបស់អូនមិនបានមែនបងដើរទៅរករៀនបានតែរបៀន3បទប៉ុណ្ណោះតែបងបានដំបងវាឯងដល់ស័ក្តិសិទ្ធមួយយកមកជាមួយផង អូហូប៉ាត់មែនឬបងចុះឥឡូវនេះបងយកដំបងមកនោះទៅទុកនៅកន្លែងណាទៅបងប្រាប់អូនមកមើល បងយកវាទៅលាក់ទុកក្រោមចដាហើយយកថ្មធំសង្កត់គ្របពីលើហើយนั่นហើយបងគេងហើយណាអូន ហាហាហាអាល្ងងនោះដេកលក់បាត់ហើយប្រពន្ធវាក៏លងលក់ដែរនេះណែថ្មគ្របដំបងមុននៅត្រង់នេះតើអញលើកថ្មចេញរួចលួចយកដំបងមុននេះរត់ទៅបាត់ហើយ ពីនេះហើយដំបងមុនរបស់អញបាត់ហើយអូនអីអូនបងប្រាប់ឲ្យថាដេកយប់កុំនិយាយនឹងស្រីឥឡូវបងខុសគ្រូត្រូវគេលួចដំបងមុនបាត់អស់ហើយ ព្រឹកព្រលឹមស្រាងពន្លឺព្រះអាទិត្យចាប់ផ្ដើមជះមកលើខ្ទមតូចប៉ុន្តែភាពកក់ក្ដៅត្រូវបានជំនួសដោយភាពចលាចលនិងសេចក្តីអស់សង្ឃឹមយ៉ាងខ្លាំង ស្រីអូនងើបឡើងរហ័សមកបងរកដំបងមុនមិនឃើញទេថ្មដែលគ្របពីលើក៏ត្រូវគេរំកិលចេញដែរតើមាននរណាមកលួចការពីយប់មិញមែនទេអូន អោបងសម្លាញ់អើយស្រែកលោឡាទាំងព្រឹកព្រលឹមធ្វើអីបងអូនគេងលក់មិនដឹងអីសោះហ្នឹងប្រហែលជាមានចៅលបស្ដាប់ឮពេលបងនិយាយយប់មិញទៅវាលួចយកទៅបាត់ហើយណាន់ហើយមកពិសាបាយទឹកសិនទៅបង បងប្រាប់អូនឲ្យថាដេកយប់កុំនិយាយនឹងស្រីអូនឯងចេះតែលួងលោមអូសទាញបងឲ្យប្រាប់រហូតដល់ខុសបណ្ដាំគ្រូឥឡូវបាត់របស់ស័ក្តិសិទ្ធមែនអញមិនសុខចិត្តទេ
អញនឹងយកខ្សែមកចងថ្មធំនេះអូសទៅប្តឹងមេស្រុកឲ្យជួយរកចោលពិតប្រាកដ ងាប់ហើយបងចង់អូសថ្មទៅប្តឹងមេស្រុកមនុស្សម្នានឹងសើចំអកថាបងឈួតជាមិនខានឡើយឈប់ធ្វើរឿងឥតប្រយោជន៍ទៅបងសម្លាញ់ មិនដឹងទេថ្មនេះជាអ្នកដឹងឮរឿងគ្រប់យ៉ាងអញត្រូវតែអូសវាទៅតុលាការឲ្យបាន វ៉ាស្អីគេនឹងអាសុកហេតុអ្វីបានជាឯងយកខ្សែចងថ្មធំមួយអូសមកដល់សាលាស្រុកទាំងដីហុយទលោមបែបនេះឯងកើតឈួតមែនទេ ជំរាបសួរលោកមេស្រុកខ្ញុំសូមប្តឹងថ្មម្ដុំនេះព្រោះវាបានយាមដំបងមន់វាយឯងរបស់ខ្ញុំនៅក្រោមចន្ទាតែឥឡូវដំបងត្រូវចោលលួចបាត់ដោយបន្សល់ទុកតែថ្មនេះឯងសូមលោកមេស្រុកជួយជំរាបក្តីរកចោលឲ្យខ្ញុំផងហាអាឈួតលីលីតាំងពីដូនតាមមកគ្មាននរណាដែលឃើញដំបងវាឯងនោះទេហើយមានរឿងឯណាទៅប្តឹងថ្មឲ្យនិយាយកើតទៅនាំថ្មឈួតរបស់ឯងចេញទៅឲ្យឆ្ងាយពីសាលាស្រុកភ្លាមកុំមកបំផ្លាញពេលការងារអញ ទោះជាលោកមេស្រុកដែលយ៉ាងណាក៏អញមិនថយដែរលោកមេស្រុកមិនជំរះឲ្យអញអូសថ្មនេះទៅប្តឹងលោកយមរាជនិងអ្នករាជការគ្រប់ក្រសួងបន្តទៀត ប្រការណាថ្លៃពិសេសមានបរិសម្នាក់កំពុងតែអូសថ្មមួយដុំធំមកក្រាបបង្គំទូលថ្វាយទ្រង់នៅខាងក្រៅព្រះរាជវាំងនាមមិនសពមុខមន្ត្រីដេញគេចេញយ៉ាងណាក៏គេមិនព្រមទៅដែរគេថាចង់សុំទូលថ្វាយក្តីប្តឹងថ្មនេះ ប្លែកណាស់ចូលនាំខ្លួនគេនឹងថ្មនោះចូលមកក្នុងព្រះរាជរោងភ្លាមចុះអញចង់សួរនាំដោយផ្ទាល់ ក្រាបថ្វាយបង្គំទ្រង់ប្រការណាថ្លៃពិសេសខ្ញុំសូមក្រាបបង្គំទូលថ្វាយប្តឹងថ្មមួយដុំនេះដែលវាមិនព្រមជួយការពារដំបងមន្តវៈឯរបស់ខ្ញុំរហូតដល់ត្រូវចោលលួចយកទៅបាត់សមោលការពីយប់មិញ ក្រាបទូលព្រះអង្គអម្នាក់នេះពិតជាឈួតវង្វេងស្មារតីមែនហើយគ្មានដំបងមុនឯណាអាចវាយមនុស្សឯងបានឡើយហើយថ្មនេះទៀតសោតក៏មិនចេះនិយាយរកចោលដែរគួរតែដេញវាចេញទៅ ឈប់សិនអស់នាមមើលទាំងឡាយកុំអាលថាគេឈួតមានប្រឡាយទើបទឹកហូរមានសម្រាមទើបឆ្កែជុះសេចក្តីនេះពិតជាមានអាចកំបាំងនៅពីក្រោយមិនខានមិនមែនគេហ៊ានធ្វើបែបនេះដោយគ្មានហេតុផលឡើយនៃចៅប្រុសចូលត្រឡប់ទៅផ្ទះវិញសិនចុះកាលណាអញប្រើមនុស្សឲ្យទៅហៅសឹមចៅឯងមកជួបអញឡើងវិញ ព្រះករណាថ្លៃពិសេសសម្ដេចព្រះរាជហឫទ័យដ៏ខ្ពង់ខ្ពស់ខ្ញុំសូមក្រាបថ្វាយបង្គំលាវិលត្រឡប់ទៅផ្ទះវិញចុះ នាមើលទាំងឡាយចូលស្ដាប់បញ្ជាអញចូលប្រកាសប្រាប់បណ្ដារាស្ត្រគ្រប់ទិសទីថាអញនឹងរៀបចំការសម្ដែងល្ខោន3ថ្ងៃ3យប់នៅក្នុងព្រះបរមរាជវាំងដោយអនុញ្ញាតឲ្យរាស្ត្រចូលមើលដោយសេរីគ្មានការខាត់ខាំងឡើយ ព្រះរាជបញ្ជាដ៏ខ្ពង់ខ្ពស់ទូលព្រះបង្គំនឹងប្រញាប់រៀបចំចាត់ចែងភ្លាម មួយវិញទៀតចូលយកប្រេងក្រអូបពិសេសដ៏កម្ររបស់អញមួយដបនេះយកទៅប្រគល់ជូនបរោះអូសថ្មនោះភ្លាមប្រាប់គេថាអញប្រទានប្រេងនេះឲ្យគេនឹងប្រពន្ធលៀបប៉ុន្តែបរោះជាប្តីត្រូវតែនៅចាំផ្ទះកុំមកមើលល្ខោនឡើយឲ្យតែប្រពន្ធម្នាក់គត់មកមើលល្ខោនបានហើយចូលទៅចាត់ការជាប្រញាប់ ជំរាបសួរចៅសុកនេះជាប្រេងក្រអូបដ៏វិសេសដែលព្រះមហាក្សត្រទ្រង់ព្រះរាជទានមកឲ្យចៅនិងប្រពន្ធលៀបប៉ុន្តែព្រះអង្គមានព្រះរាជបញ្ជាថាឲ្យចៅនៅចាំផ្ទះកុំទៅមើលល្ខោនឲ្យសោះគឺអនុញ្ញាតឲ្យតែប្រពន្ធចៅម្នាក់គត់ទៅមើលល្ខោនបានហើយណា ខ្ញុំសូមទទួលព្រះរាជទានដោយក្តីគោរពបំផុតស្រីអូនអើយព្រះអង្គអាណិតយើងណាស់ទ្រង់ព្រះរាជទានប្រេងក្រអូបយ៉ាងល្អឯកនេះមកឲ្យយើងលាបទៅមើលល្ខោនតែពេលនេះបងឈឺក្បាលខ្លាំងណាស់បងមិនចង់ទៅណាឡើយអូនយកប្រេងនេះទៅលាបហើយទៅមើលល្ខោនឲ្យសប្បាយចុះណាអូន អោពិតមែនឬបងអត់អង្គពិតជាល្អចំពោះយើងមែនបើបងមិនស្រួលខ្លួនចុះសម្រាកចុះណាបងសម្លាញ់អូននឹងយកប្រេងក្រអូបនេះទៅលាបរួចទៅមើលល្ខោនមិនឲ្យខកបំណងព្រះអង្គឡើយបងសហាយអើយមើលចុះប្រេងក្រអូបរបស់ស្ដេចដែលព្រះរាជទានមកឲ្យប្តីខ្ញុំតែប្តីខ្ញុំវាកំពុងឈឺក្បាលដេកនៅផ្ទះហើយពួកយើងលាបប្រេងនេះជាមួយគ្នាហើយបណ្ដាគ្នាទៅមើលល្ខោនឲ្យសប្បាយម្ដងមើលបងសម្លាញ់ អូហូក្រអូបផ្លែកខុសពីប្រេងក្រអូបធម្មតាមែនស្រីអូនល្អណាស់ប្តីល្ងងរបស់អូននៅចាំផ្ទះម្នាក់ឯងទៅចុះពួកយើងលាបប្រេងក្រអូបនេះឈរទន្ទឹមគ្នាមើលល្ខោនយ៉ាងមានក្តីសុខជាមិនខានហាហា នៅក្នុងពិធីបុណ្យល្ខោនដ៏អធិកអធមសម្លេងតន្ត្រីនិងសម្រែកហូរកញ្ជ្រៀវរបស់បណ្ដារាស្ត្របានបន្លឺឡើងយ៉ាងកងរំពង
ក្លិនប្រេងក្រអូបពិសេសរបស់អញចាប់ផ្ដើមភាយមកហើយមន្ត្រីអមត្រាស់បង្គាប់ចូលឯងទៅដើរហិតក្លិនអស់បណ្ដារាសដែលមើលល្ខោនទាំងឡាយជាប្រញាប់បើធំក្លិនប្រេងក្រអូបពិសេសនេះពីមនុស្សណាខ្លះចូលនាំខ្លួនពួកគេមកជួបអញជាប្រញាប់ លោកបង្គំថ្វាយបង្គំទទួលបញ្ជាហិតមើលនៅនេះទេមិនមែនទេអ្នកនោះក៏មិនមែនដែរអូឈប់សិនក្លិនប្រេងក្រអូបពិសេសនេះភាយចេញពីប្រុសម្នាក់ស្រីម្នាក់ដែលកំពុងឈរទន្ទឹមគ្នាត្រង់នោះតានៃពួកឯងទាំងពីរនាក់ព្រះមហាក្សត្រទ្រង់ហៅខ្លួនទៅជួបជាប្រញាប់មកតាមអញភ្លាម ចៅសុកចូលឯងមើលមនុស្សពីរនាក់ដែលអញឲ្យទាហានទៅនាំខ្លួនមកនេះចុះតើស្រីម្នាក់នេះជាប្រពន្ធរបស់ចៅឯងមែនដែរឬទេ ក្រាបទូលព្រះអង្គថ្លៃពិសេសស្រីម្នាក់នេះពិតជាប្រពន្ធរបស់ទូលព្រះបង្គំពិតប្រាកដមែនហើយ ល្អណាស់ចុះប្រុសម្នាក់ដែលឈរចិត្តនាងនេះវិញនៃអាសហាយចូលឯងឆ្លើយប្រាប់អញភ្លាមតើឯងពិតជាបានលួចដំបងមុនវាយឯងរបស់ចៅសុកកាលពីយប់មិញមែនដែរឬទេបើឆ្លើយកុហកអញនឹងយកទោសដល់ជីវិត អូព្រះករុណាថ្លៃវិសេសសូមទ្រង់មេត្តាប្រោះប្រណីជីវិតទូលព្រះបង្គំផងចុះទូលព្រះបង្គំពិតជាបានលួចដំបងមាត់របស់ចៅសុកពីក្រោមជណ្ដើរពិតប្រាកដមែនហើយ ហាទីបំផុតការពិតបានលាតត្រដាងហើយពួកអមន្ត្រីចោលមកសៀតទាំងឡាយឃើញទេចៅសុកមិនមែនជាមនុស្សឈួតឡើយទាហានចូលនាំខ្លួនអាសហាយនិងស្រីក្បត់ចិត្តនេះទៅដាក់ច្រវាក់ធ្វើទោសតាមច្បាប់ជាបន្ទាន់ ក្រាបទូលព្រះអង្គទូលព្រះបង្គំសូមក្រាបថ្វាយបង្គំសុំទោសប្រោះប្រណីដល់ពួកគេទាំងពីរនាក់ផងចុះទូលព្រះបង្គំមិនមានចិត្តខឹងសម្បាឡើយហើយទូលព្រះបង្គំសូមប្រគល់ទាំងផ្ទះសម្បែងនិងប្រពន្ធនេះទៅឲ្យអាសហាយនោះទាំងអស់ចុះ អូបងសុកបងពិតជាមានចិត្តធម៌ខ្ពង់ខ្ពស់ណាស់ខ្ញុំសូមអរគុណបងនិងសូមសំពះសុំទោសបងរាល់កំហុសឆ្គងកន្លងមក ព្រះករុណាជាអម្ចាស់ជីវិតនេះជាដំបងមន្តវិយឯងស័ក្តិសិទ្ធិទូលព្រះបង្គំសូមថ្វាយដំបងនេះជូនព្រះអង្គរក្សាទុកចុះហើយទូលព្រះបង្គំសូមក្រាបបង្គំលាដើរចេញទៅតាមផ្លូវជីវិតបន្តទៀត ចៅសុកអើយចៅជាមនុស្សមានប្រាជ្ញាស្មារតីនិងមានចិត្តធម៌ទូលាយណាស់អញមិនចង់ឲ្យចៅចាក់ចេញទៅដៃទទេឡើយចូលអញអនុញ្ញាតឲ្យចៅចូលទៅក្នុងឃ្លាំងមាសប្រាក់របស់អញហើយជ្រើសរើសយកទ្រព្យសម្បត្តិដែលចៅពេញចិត្តតាមការគួរចុះ ព្រះករុណាថ្លៃពិសេសខ្ញុំបានដើរមើលពីពេញឃ្លាំងមាសប្រាក់ហើយខ្ញុំមិនត្រូវការមាសប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ទាំងនេះឡើយខ្ញុំសូមយកតែកាំបិតបន្ទោះចាស់ទូរភឹកមួយដុំនេះដែលនៅបាតឃ្លាំងនិងប្រាក់បន្តិចបន្តួចគ្រាន់ចាយតាមផ្លូវតែប៉ុណ្ណោះ ហាមើលចុះពួកយើងអាម្នាក់នេះពិតជាឆោតល្ងងខ្លាំងណាស់មាសប្រាក់ពីពេញឃ្លាំងមិនយកបែរជាទៅយករកកាំបិតច្រេះស៊ីគ្មានតម្លៃមួយដុំទៅវិញល្ងងមែន អ្នករាល់គ្នាមិនយល់ពីតម្លៃរបស់វាឡើយរបស់ខ្លះមើលទៅគ្មានតម្លៃតែវាអាចជួយសង្គ្រោះជីវិតយើងនៅថ្ងៃក្រោយបានខ្ញុំសូមក្រាបថ្វាយបង្គំលាព្រះអង្គនិងអ្នករាល់គ្នាទៅមុខបន្តទៀតចុះ បន្ទាប់ពីចាក់ចេញពីនគរមុនមកបរោះជាប្តីបានដើរឆ្លងកាត់ព្រៃក្រំថ្មរហូតដល់នគរមួយផ្សេងទៀតជួនជាពេលនោះព្រះរាជាបានបង្គាប់ឲ្យសេដ្ឋីម្នាក់ធ្វើរទេះយ៉ាងល្អប្រណីថ្វាយព្រះអង្គបើធ្វើមិនទាន់នឹងត្រូវប្រហារជីវិត អូគ្នាយើងឯងប្រញាប់រៀបចំក្តារមឈូសនិងធ្វើបុណ្យទានឲ្យអញជាបន្ទាន់ទៅព្រះរាជាបង្គាប់ឲ្យធ្វើរទេះក្បាច់លាបលន់យ៉ាងល្អឲ្យហើយទាន់ព្រឹកស្អែកតែឈើទើបតែដឹកមកដល់តើធ្វើមិនដេចនឹងធ្វើទាន់ទៅអញគង់តែត្រូវស្លាប់ជាមិនខានទេ ជំរាបសួរលោកសេដ្ឋីខ្ញុំដើរមកពីចម្ងាយឃើញមានការរៀបចំក្តារមឈូសនិងធ្វើបុណ្យទានទាំងព្រលឹមសស្រាក់បែបនេះតើមានរឿងអ្វីកើតឡើងមែនទេ អូចៅប្រុសអើយស្ដេចបង្គាប់ឲ្យធ្វើរទេះសេះឆ្លាក់ក្បាច់លាបលន់យ៉ាងល្អឲ្យហើយទាន់ព្រឹកស្អែកបើធ្វើមិនទាន់ទេអញនឹងត្រូវកាត់ក្បាលជាមិនខានឥឡូវអញដឹងខ្លួនថាស្លាប់ហើយក៏ធ្វើមឈូសនិងធ្វើបុណ្យត្រៀមខ្លួនតែម្ដងទៅ អោរឿងប៉ុណ្ណឹងសោះលោកសេដ្ឋីកុំបារម្ភអីឲ្យតែមានបាយទឹកឲ្យខ្ញុំពិសាឲ្យឆ្អែតចុះខ្ញុំនឹងជួយធ្វើរទេះនោះឲ្យហើយទាន់ព្រឹកស្អែកនេះជាមិនខានឡើយ អូពិតមែនឬចៅប្រុសបើចៅអាចជួយសង្គ្រោះជីវិតអញបានមែនអញនឹងរៀបចំម្ហូបអាហារដ៏ល្អជូនចៅពិសាតាមចិត្តរួចប្រគល់ឈើទាំងនេះឲ្យចៅធ្វើចុះ កំបិតបន្ទោះចាស់ច្រេះស៊ីដែលអញយកពីបាតឃ្លាំងស្ដេចមុនមកនោះគឺពិតជាមុតស្រួចប្លែកខុសពីធម្មតាមែនអញឆ្លាក់តែកំបិតមួយនេះគឺរួចរាល់ជាមិនខាន អ
អូហូមើលចុះពួកយើងព្រឹកឡើងរទេះឆ្លាក់ក្បាច់លាតលន់យ៉ាងស្អាតប្រណិតប្លែកភ្នែកត្រូវបានធ្វើរួចរាល់ជាស្ថាពរមែនចៅប្រុសឯងពិតជាទេវតាប្រស័ក្តិមែនហើយអញរួចជីវិតហើយចៅប្រុសអើយចៅមានគុណលើសលប់លើរូបអញណាស់អញគ្មានអ្វីសងគុណចៅឡើយមានតែកូនក្រមុំមួយដ៏មានសម្រស់ស្អាតល្មមមានប្តីហើយអញនឹងរៀបការឲ្យចៅជាប្រពន្ធចុះណា ខ្ញុំសូមទទួលរៀបការតាមលោកសេដ្ឋីចុះណែស្រីអូនយប់នេះបងស្វឹងស្រាខ្លាំងណាស់អូក្អួតហើយអឹកប្រឡាក់ប្រពន្ធអស់ហើយ លោកឪពុកអើយជួយកូនផងលោកឪពុករកប្តីឲ្យកូនជាមនុស្សប្រមឹកលីលាក្អួតប្រឡាក់ខ្លួនកូនអស់ហើយកូនទ្រាំមិនបានទេលោកឪពុកយកវាចេញទៅវិញទៅ កូនស្រីអើយកូនដេកទៅកុំនិយាយច្រើនអីត្បិតប្តីកូនកំពុងតែស្វឹងហើយគេក៏មានគុណធ្ងន់ជួយសង្គ្រោះជីវិតឪពុកដែរណាកូន មិនដឹងទេមកឲ្យកូនទៅការជាមួយឆ្កែជាមួយឆ្មាក៏កូនទ្រាំបានដែរតែមនុស្សប្រមឹកក្អួតប្រឡាក់បែបនេះកូនមិនយកជាដាច់ខាត លោកសេដ្ឋីព្រឹកនេះខ្ញុំសូមប្រគល់កូនស្រីលោកសេដ្ឋីជូនវិញចុះខ្ញុំមិនទាន់បានពាល់ដៃជើងនាងឡើយខ្ញុំសូមយកតែកាំបិតមួយនេះដើរទៅមុខបន្តទៀតចុះ អោកូនប្រពន្ធអើយយំទៅនាំគ្នាយំឲ្យអស់ចិត្តទៅយប់នេះដល់វេនអញទៅដេកយាមព្រះរាជរោងថ្វាយស្ដេចកាប់ហើយតាំងពីស្ដេចបង្គាប់មកនាម៉ឺនដេកយាមស្លាប់គ្មានសល់ឡើយយប់នេះអញគង់តែស្លាប់ដូចគ្នាទេ ជាវិសុលោកចៅហាហេតុអ្វីបានជាកូនប្រពន្ធលោកយំរន្ធត់ពេញផ្ទះបែបនេះតើមានរឿងអ្វីកើតឡើងមែនទេ អូចៅប្រុសអើយអញត្រូវទៅដេកយាមនៅចុងព្រះរាជរោងថ្វាយស្ដេចកាប់នៅពេលល្ងាចនេះហើយស្ដេចទ្រង់តែងតែយាងចេញមកកាប់អ្នកយាមរាល់យប់គ្មានចន្លោះឡើយអញច្បាស់ជាស្លាប់ហើយ ណាស់ឲ្យលោកចៅហាកុំយំអីឲ្យតែមានបាយទឹកឲ្យខ្ញុំពិសាចុះខ្ញុំនឹងទៅដេកយាមថ្វាយស្ដេចកាប់ជួសលោកចៅហាឯងនៅយប់នេះជាមិនខាន ពិតមែនឬចៅប្រុសអញនឹងរៀបចំគ្រឿងសម្លៀកបំពាក់និងមាសប្រាក់ធ្វើបុណ្យឲ្យចៅឯងភ្លាមសូមជួយជីវិតអញផងចុះណាចៅ យប់ជ្រៅណាស់ទៅហើយស្ងាត់ល្អណាស់អញមិនត្រូវដេកលក់ឡើយត្រូវតែលីកំបិតបន្ទោះនេះចាំមើលស្ដេចយាងចេញមក យប់នេះដល់វេនអាណាដេកយាមម្ដងអញកាន់ប្រខ័ណ្ឌចេញមកកាប់ក្បាលពួកអាចដេកលក់ទៅនោះចោលឲ្យអស់ នរណាចូលមកទាំងយប់ងងឹតនេះស្ដេចទ្រង់បង្គាប់ឲ្យអញចាំយាមរាជរោងយប់នេះនេះណែចាក់កំបិតមិនខុសពីដងទៅ អូយឈប់សិនទេអញជាស្ដេចនគរនេះតើកុំចាក់អញអី ស្ដេចអីមកដើរយប់ប្រលប់បែបនេះអញមិនដឹងទេអញស្គាល់តែរាជបញ្ជាឲ្យយាមរាជរោងប៉ុណ្ណោះចាក់បង្ខុសមួយកំបិតទៀតទៅ ឈប់អញជាស្ដេចពិតប្រាកដមែនចៅឯងពិតជាយាមបានល្អនិងស្មារតីរឹងមាំខ្លាំងណាស់មិនដូចអាពួកមុនដែលដេកលក់ឡើយ អូព្រះករុណាថ្លៃពិសេសទូលព្រះបង្គំសូមក្រាបថ្វាយបង្គំសូមទោសព្រះអង្គផងចុះមកពីទូលព្រះបង្គំងងឹតភ្នែកមើលមិនស្គាល់ប្រភពព្រះអង្គ ហាមិនអីទេចៅប្រុសតើចៅឯងស្នាក់នៅឯណាដែរ ទូលព្រះបង្គំស្នាក់នៅផ្ទះលោកចៅហា អូព្រះអើយចៅប្រុសចៅឯងត្រឡប់មកវិញទាំងមានជីវិតមែនទេតើស្ដេចមិនបានកាប់ចៅទេឬ លោកចៅហាព្រះរាជាសពថ្ងៃនេះមិនមែនជាមនុស្សកាយសាហាវឡើយគឺទ្រង់ចង់ពិសោធន៍រកមនុស្សមានប្រាជ្ញាស្មារតីដើម្បីការពារនគរតែប៉ុណ្ណោះបើពួកអ្នកមុនទៅយាមឲ្យដេកលក់ចុះបើមានសត្រូវចូលលុកលុយតើនឹងទៅជាយ៉ាងណាគ្រប់គ្នាក៏ភ្ញាក់ខ្លួនយល់ការហើយ អស្ចារ្យណាស់ចៅប្រុសចៅពិតជាមានប្រាជ្ញាលើសលប់មែនអញមានកូនស្រីក្រមុំមួយដ៏ល្អស្អាតអញសូមប្រគល់នាងឲ្យជាប្រពន្ធចៅដើម្បីសងគុណជីវិតរបស់អញចុះណាចៅ ចៅប្រុសអើយចៅមានស្មារតីរឹងមាំនិងមានប្រាជ្ញាវាងវៃខ្លាំងណាស់អញនឹងតែងតាំងចៅឲ្យធ្វើជានាម៉ឺនធំរក្សាព្រះនគរបន្ទាប់ពីអញជាបន្ទាន់ ខ្ញុំសូមក្រាបថ្វាយបង្គំទទួលព្រះរាជបញ្ជានិងខិតខំថែរក្សាការពារព្រះនគរឲ្យបានល្អបំផុត ពេលវេលាកន្លងផុតទៅព្រះរាជាទ្រង់ព្រះជរាខ្លាំងណាស់ហើយព្រះអង្គគ្មានព្រះរាជបុត្រស្នងរាជឡើយមានតែព្រះរាជធីតាមួយអង្គដ៏ស្អាតទ្រង់ក៏បានប្រគល់ព្រះរាជធីតានិងរាជសម្បត្តិទាំងមូលឲ្យបុរសនោះសោយរាជស្នងជាស្ដេចតទៅដោយយុត្តិធម៌និងសេចក្តីសុខសាន្តដោយពាក្យបុរាណពោលថាពាក្យពិតមិនចេះស្លាប់